ារម្មណ៍របស់ប្រពន្ធពេលប្តីមានស្រីថ្មីមិនថាមនុស្សស្រីណាមួយទេតែងតែរងនូវការឈឺចាប់ខាងផ្លូវចិត្តយ៉ាងខ្លាំងនៅពេលដែលប្តីរបស់ខ្លួនទៅលួចលាក់មានស្រីផ្សេងនេះជាអារម្មណ៍ដែលបង្ហាញថាមនុស្សស្រីច្រើនចូលចិត្តប្រច័ណ្ឌក៏ព្រោះតែខ្លួនមានចិត្តស្រឡាញ់ប្តីដូចនេះមិនឲ្យមនុស្សស្រីណាម្នាក់មកប៉ះពាល់ឬប្រឡូកប្រឡាក់ខ្លួនប្រាណជាមួយប្តីឡើយស្ត្រីគ្រប់រូបបានដឹងរួចមកហើយថានៅពេលដែលមានប្តីប្រកាសជាប្តីលួចទៅមានស្រីខាងក្រៅជាក់ជាមិនខានប៉ុន្តែវានៅតែមិនអាចទប់អារម្មណ៍បានទៀតសួរថាតើមនុស្សស្រីមានអារម្មណ៍បែបណាពេលប្តីរបស់ខ្លួនមានស្រីខាងក្រោមនេះជាអារម្មណ៍ពិតរបស់នាង1លួចតូចចិត្តវាជិះមិនផុតឡើយនៅពេលដែលប្តីរបស់ខ្លួនរួចមានស្រីនោះស្ត្រីជាប្រពន្ធក៏កើតមានអារម្មណ៍មួយតូចចិត្តចំពោះខ្លួនឯងយ៉ាងខ្លាំងស្ត្រីគិតថាបុរសជាប្តីមិនបានផ្ដល់សេចក្តីស្រឡាញ់ឲ្យខ្លួនតែម្នាក់នោះទេគឺបែរជាហ៊ានលួចក្បត់ទៅស្រឡាញ់ស្រីផ្សេងទៅវិញនាងតូចចិត្តនឹងខ្លួនដែលខំប្រឹងគប់គុណចិត្តប្តីបំរើមិនឲ្យទាស់ចិត្តឡើយតែប្តីនៅតែមានចិត្តវិងវែងពីខ្លួនទៀតស្ត្រីពិតជាមានអារម្មណ៍បែបនេះនៅពេលដែលប្តីលួចទៅមានស្រីថ្មីតែនាងហាក់ធ្វើមិនចង់ឲ្យប្តីដឹងអំពីចិត្តរបស់នាងក្នុងពេលនោះឡើយទោះជាបុរសអាចទៅមានស្រីផ្សេងក៏ពិតមែនប៉ុន្តែវាក៏មិនមែនជាកំហុសដ៏ធ្ងន់ធ្ងរនោះដែរប៉ុន្តែស្ត្រីខ្លួនឯងច្រើនយកបញ្ហានេះជាសំខាន់មិនបានគិតឲ្យវែងឆ្ងាយហើយយកតែរឿងពិបាកចិត្តមកដាក់ក្នុងខ្លួនសេចក្តីប្រច័ណ្ឌកើតចេញមកពីសេចក្តីស្រឡាញ់ហេតុនេះស្ត្រីជាប្រពន្ធតែងមានចិត្តប្រច័ណ្ឌជាមួយប្តីនៅពេលដែលឃើញប្តីរបស់ខ្លួនទៅឱបថើបស្រីផ្សេងមានស្ត្រីមួយចំនួនដោយសារតែស្រឡាញ់ប្តីពេកភ្លេចគិតអ្វីទាំងអស់ហើយយកក្តីប្រច័ណ្ឌយកធ្វើជាត្រីមុខស្ត្រីពិតជាមិនចង់ឲ្យបុរសជាប្តីរបស់ខ្លួនដែលធ្លាប់តែរួមរស់ជាមួយគ្នាហើយបែរជាទៅដេកអោបស្រីផ្សេងទៅវិញជាធម្មជាតិរបស់ស្ត្រីដែលតែងតែកើតឡើងនៅសេចក្តីប្រច័ណ្ឌចំពោះបុរសដែលខ្លួនស្រឡាញ់ជាពិសេសស្វាមីដែលបានរៀបការជាមួយគ្នារួចទៅហើយ3អអន់ចិត្តមានពេលខ្លះអារម្មណ៍របស់ស្ត្រីមានការអអន់ស្រពន់ចិត្តជាមួយប្តីនៅពេលដែលប្តីធ្វើបែបនេះប៉ុន្តែស្ត្រីភាគច្រើនមិនចង់បង្ហាញអារម្មណ៍បែបនេះឲ្យទៅប្តីបានដឹងឡើយព្រោះខ្លាចប្តីយល់ថានាងមានចិត្តចង្អៀតចង្អល់ចំពោះស្វាមីគ្រប់យ៉ាងដែលធ្វើឲ្យនាងអន់ចិត្តជាមួយប្តីក៏ដោយសារតែសេចក្តីស្រឡាញ់ចង់បានប្តីមកធ្វើជាកម្មសិទ្ធិតែម្នាក់ឯងនៅពេលដែលស្ត្រីមានអារម្មណ៍អន់ចិត្តនាងតែងមានទឹកមុខស្រពាប់ស្រពោនមិនចង់និយាយស្តីជាមួយប្តីទៀតផង4ខឹងនឹងប្តីប្រសិនបើស្ត្រីនោះជាមនុស្សស្រីដែលមានចិត្តស្រាលនិងមិនចេះអត់ធ្មត់គឺនាងមិនអាចទប់អារម្មណ៍បានទេនាងអាចទៅជាពោះកញ្ជ្រោលមានចិត្តខឹងសម្បាយ៉ាងខ្លាំងហើយមិនតែប៉ុណ្ណោះស្ត្រីអាចមានគំនិតចង់ធ្វើបាបប្តីទៀតផងវាបានបញ្ចេញតាមរយៈកាយវិការត្រគោះបោះបោកដាក់ប្តីនិងទឹកមុខក្រញើពេលឃើញមុខប្តីម្ដងមួយវិញទៀតដោយសារនាងខឹងខ្លាំងពេកនាងអាចប្រាពាក្យសម្ដីខ្លាំងៗដាក់ប្តីហើយរហូតដល់មានចិត្តថាចង់លែងលះបន្ថែមពីនេះទៀតបើសិនស្ត្រីនោះជាឧត្តមភរិយានោះនាងប្រកបជាមិនធ្វើអ្វីមួយដែលផ្ដល់ភាពក្រហល់ក្រហាយដល់ប្តីឡើយហើយស្ត្រីដែលញញឹមនៅពេលដែលខឹងគឺជាស្ត្រីឆ្លាត5ចង់ដឹងរឿងច្រើនពីប្តីស្ត្រីមានអារម្មណ៍អន្ទះអន្ទែងយ៉ាងខ្លាំងនៅពេលដែលមានគេខ្សឹបដាក់ត្រចៀកថាប្តីរបស់ខ្លួនមានស្រីពេលនោះនាងហាក់ដូចជាចង់ដឹងនៅរឿងរ៉ាវខាងក្រៅរបស់ប្តីព្រោះខ្លាចប្តីលួចកុហកនាងមនុស្សស្រីច្រើនតែមានគំនិតមួយយល់ច្រឡំសូម្បីតែប្តីទៅធ្វើការធម្មតាមិនទៅជួបស្រីផងក៏នឹកស្មានថាប្តីខ្លួនស្កាត់ទៅលួចលាក់ដែរនេះដោយសារតែក្នុងអារម្មណ៍របស់នាងបានដិតដាមតែពីរឿងប្តីមានស្រីនេះហើយ6លួចយំតែម្នាក់ឯងការលួចយំតែម្នាក់ឯងនៅពេលដែលស្ត្រីបានដឹងថាប្តីរបស់ខ្លួនលួចមានស្រីនោះវាសរបញ្ជាក់ឲ្យឃើញថាស្ត្រីនោះ
ជាស្ត្រីដែលចេះអត់ធ្មត់និងចេះទ្រាំគ្រប់ស្ថានភាពគ្រប់បញ្ហាទាំងអស់នាងមិនហ៊ានបញ្ចេញនូវអារម្មណ៍ដែលមិនពេញចិត្តនៅទង្វើរបស់ប្តីឲ្យប្តីបានដឹងឡើយហើយសុខចិត្តបៀមទុកសង្ងំតែម្នាក់ឯង7មានអារម្មណ៍ឯកោស្ត្រីនៅពេលដែលមានប្តីនៅចិត្តនាងមានអារម្មណ៍ថានាងពិតជាកក់ក្តៅខ្លាំងណាស់ហេតុនេះនាងមិនចង់ឲ្យប្តីមានចិត្តផ្ដេសផ្ដាសទៅលើស្រីដតីហេតុនេះនាងមិនចង់ឲ្យប្តីមានចិត្តផ្ដេសផ្ដាសទៅលើស្រីដតីទេម្យ៉ាងវិញទៀតមនុស្សស្រីចូលចិត្តប្រើអារម្មណ៍ដូចជាមនុស្សឯកាគ្មានអ្នកនៅក្បែរព្រោះនាងយល់ថានៅពេលដែលនាងមានគ្រួសារត្រូវឃ្លាតឆ្ងាយពីឪពុកម្ដាយគឺនាងមានតែផ្ញើជីវិតទៅលើប្តីតែម្នាក់គត់ចុះបើប្តីទៅមានស្រីថ្មីហើយគឺខ្លួនប្រកាសជាឯកោជាមិនខាន8អស់សេចក្តីទុកចិត្តក្នុងគ្រួសារមួយដែលមានសុភមង្គលអាស្រ័យលើប្តីប្រពន្ធមានទំនុកចិត្តនិងយល់ចិត្តគ្នាទៅវិញទៅមកប៉ុន្តែប្រសិនបើភាគីណាមួយលួចលាក់ក្នុងការធ្វើរឿងណាមួយនោះវានឹងកើតមានឡើងនៅការមិនទុកចិត្តគ្នាជាស្ដែងដូចជានៅពេលដែលដឹងថាប្តីរបស់ខ្លួនលួចមានស្រីហើយស្ត្រីជាប្រពន្ធក៏មានអារម្មណ៍មួយគឺមិនសូវទុកចិត្តប្តីប៉ុន្មានទេមានន័យថានាងអស់ជំនឿទុកចិត្តទាំងសកម្មភាពទាំងពាក្យសម្ដីជាពិសេសចិត្តរបស់ប្តីទៀតផង9លែងមានចិត្តរស់នៅជាមួយប្តីស្ត្រីអាចស៊ូទ្រាំចំពោះប្តីបានប៉ុន្តែក៏មានព្រំដែននៃការទ្រាំនោះដែរអាចនិយាយបានថានៅពេលដែលប្តីរបស់ខ្លួនមានស្រីបញ្ឈឺចិត្តប្រពន្ធម្ដងហើយម្ដងទៀតនាងតែងតែមានអារម្មណ៍មួយថាលែងមានចិត្តចង់រស់នៅជាមួយប្តីទៀតហើយព្រោះទំហំនៃសេចក្តីស្រឡាញ់របស់ប្តីបានថយបន្តិចម្ដងបន្តិចម្ដងពីនាងជាប្រពន្ធអារម្មណ៍បែបនេះអាចបង្ខំចិត្តស្ត្រីជាប្រពន្ធឲ្យសុំបុរសជាប្តីលែងលះក៏មានដោយសារតែទ្រាំនឹងប្តីមានស្រីមិនបាន